ទីថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងអឺប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាអឺគួរឲ្យគួរឲ្យអាណិតណាអឺក្តៅក្រហាយណាមួយថ្ងៃមួយថ្ងៃនឹងកុហលក្រហាយរកន្លែងអឺចំណុចខ្សោយនឹងមកលើកទៅនិយាយបកាច់បខូចចឹងទៅអឺបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេ។